្ដាច់ពាណិជ្ជកម្មបង្ហាញក្រុមហ៊ុនធំធំ8ដែលវណ្ដាកំពុងធ្វើជាទូតសុឆន្ទៈដំណាងផលិតផលកត្រឹមដើមឆ្នាំ2023នេះតារាចម្រៀងរ៉េបវ័យក្មេងកំពុងល្បីឈ្មោះក្នុងនិងក្រៅប្រទេសលោកម៉ាន់វណ្ដាហៅវណ្ដាត្រូវបានអ្នកគាំទ្រចាត់ទុកថាជាតារាកម្ពុជាដែលក្តោបបានតារាងពាណិជ្ជកម្ម Brand Ambassador បានច្រើនបំផុតមួយរូបពោលគឺ8ក្រុមហ៊ុនធំធំឯណោះជាក់ស្ដែងកាលពីកន្លងទៅថ្មីៗនេះលោកទើបតែប្រកាសខ្លះជាទូតសុឆន្ទៈរបស់ក្រុមហ៊ុន Coca-Cola ប្រចាំប្រទេសកម្ពុជាថែមទៀតផងខាងក្រោមនេះជាក្រុមហ៊ុនធំធំចំនួន8ដែលម្ចាស់បតថាមធូរ៉ៃកំពុងឈរជាទូតសុឆន្ទៈតំណាងផលិតផល1ក្រុមហ៊ុនបណ្ដាញទូរស័ព្ទ Selcard 2 Classy Watch 3ក្រុមហ៊ុន Hanuman Beverage 4 Boxing Cambodia 5ក្រុមហ៊ុន Smartphone Vivo 6ហាងសម្លៀកបំពាក់ 10-11 7ក្រុមហ៊ុនដឹកជញ្ជូន Food Panda 8ក្រុមហ៊ុនភេសជ្ជៈ Coca-Cola